ានមនុស្សស្រីម្នាក់នៅក្នុងផ្ទះយើងខ្ញុំក៏អត់ក្រពួនខ្លាចណាស់អ្នកឯងជាអ្នកណាហើយកញ្ញានេះតែបានកាត់ឡើងពិតមែនបងជឿរឿងនេះមិនក៏អត់ទុកលូខឺហើយនៅផ្ទះអ្នកឯងកំពុងចាក់បញ្ចាំងគ្រប់រោងភាពយន្ត